បងញាតិញោម អាត្មាឃើញពាក្យស្លោកមួយមានអត្ថន័យល្អខ្លាំងមែនទែន ដោយគេសរសេរថា ធ្វើល្អឲ្យគេចងចាំ ល្អជាងសាងកម្មឲ្យគេឈឺចាប់។ ព្រោះចំណុចធ្វើល្អឲ្យគេចងចាំហ្នឹង គឺបានន័យថាយើងធ្វើអំពើល្អ មានចិត្តសប្បុរសណា មានចិត្តស្មោះត្រង់ចំពោះអ្នកដទៃណា គោរពអ្នកដទៃ ដើម្បីឲ្យគេចងចាំយើងជាមនុស្សល្អណា។ ចំណុចល្អជាងសាងកម្មឲ្យគេឈឺចាប់ណា គឺមានន័យថាយើងកុំប្រព្រឹត្តអំពើដែលបង្កការឈឺចាប់ដល់អ្នកដទៃណា ទាំងផ្លូវកាយឬផ្លូវចិត្តណា ព្រោះវាបន្សល់ទុកនៅស្នាមរបួសនិងការចងចាំអាក្រក់ដល់អ្នកដទៃ។ មនុស្សគ្រប់រូបគឺគេចងចាំតាមរយៈទង្វើដែលយើងបានធ្វើទេណា។ បើសិនជាយើងធ្វើល្អ គឺគេមើលឃើញណា គឺយើងល្អ ប៉ុន្តែបើសិនជាទង្វើរបស់យើងធ្វើអាក្រក់ណា គឺគេឃើញអាក្រក់ គឺគេស្អប់មួយរំពេចហ្នឹងហើយ។ អញ្ចឹងហើយយើងគួរតែណាជ្រើសរើសណាអំពើល្អ ធ្វើល្អ កុំជ្រើសរើសអំពើអាក្រក់ប្រមាថអ្នកដទៃ ព្រោះគេស្អប់ខ្ពើមណាស់នៅទង្វើទាំងអស់ហ្នឹង។ ចម្រើនពរលា។